បាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាដោយសារតែមានបងប្អូនពលករខ្មែរយើងជាច្រើនគាត់មានឯកសារដាច់នៅថ្ងៃទី31មីនាឆ្នាំ2026ខាងមុខនេះគឺក្រុមបងប្អូនពលករដែលបានចុះបញ្ជីធ្វើបាត់ថ្មីកាលពីឆ្នាំទៅមិញហើយពុំទាន់បានធ្វើក្បាលប៉ាសពតនិងវីសាបានពួកគាត់សាកសួរខ្ញុំថាតើនៅពេលណាបានគេបើកធ្វើក្បាលប៉ាសពតនិងវីសាឲ្យរឿងនេះខ្ញុំសូមបញ្យល់ប្រាប់បងប្អូនថាជាធម្មតាសម្រាប់ពលករដែលចុះបញ្ជីធ្វើបាត់ថ្មីនៅពេលដែលយើងធ្វើបាត់ស៊ីចម្ពូនិងបាត់ការងាររួចរាល់ហើយគឺតម្រូវឲ្យធ្វើក្បាលប៉ាសពតដើម្បីស្នើសុំវីសាដឹកការការងារកន្លងមកក្បាលប៉ាសពតគឺអាចស្នើសុំធ្វើបាននៅក្នុងប្រទេសថៃក៏ប៉ុន្តែនៅពេលបច្ចុប្បន្ននេះมันអាចស្នើសុំធ្វើនៅក្នុងប្រទេសថៃបានទេដោយសារតែស្ថានភាពនិងបញ្ហាកន្លងមកបងប្អូនដឹងស្រាប់ហើយថាជាបញ្ហាអ្វីបងប្អូនមានតែត្រឡប់ទៅប្រទេសកម្ពុជាវិញដើម្បីធ្វើក្បាលប៉ាសពតប៉ុណ្ណោះក៏ប៉ុន្តែបងប្អូនត្រឡប់ទៅបានយ៉ាងដូចម្តេចបើច្រកផ្លូវគោកត្រូវបានបិទអស់ហើយចំណែកផ្លូវអាកាសក៏មិនអាចទៅបានដែរដោយសារតែបងប្អូនពុំមានប៉ាសពតនិងវីសាត្រឹមត្រូវមិនអាចជិះយន្តហោះបានអ្វីដែលធ្វើបាននៅពេលនេះមានតែរងចាំដំណោះស្រាយនិងគោលនយោបាយចេញពីរាជរដ្ឋាភិបាលថៃប៉ុណ្ណោះសូមបងប្អូនជួយចុច like និង follow ផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបាទសូមអរគុណ